bà ok bà nói hết dương chụp thêm nó tiếp nè này đi dương cho là mà đi tí buôn và cái 4C I love Sundays okay I love Sundays mà nhóm sẽ là lành ngày ở tịch bà chơi ngày ở tịch bây giờ mấy ban sẽ là ngày tịch giống bây giờ bàสำหรับในออกนี้เนี่ยให้เราแหบพอมาคำมันว่าถ้าตาเนี่ยเราให้สไลด์ให้ติดตัวให้ได้นะแบบsauติดนะ sau làติดนะremember the days of the week คือถ้าตาเนี่ยเราให้จำทั้งไงในสัปดาห์นี้ order them in your notebooks ចឹងអ្នកនរគ្នារៀបលំដាប់ណាពួកវាគឺថ្ងៃហ្នឹងបើនៅក្នុងសភៅកត់ត្រារបស់អ្នកណារៀបលំដាប់គឺយើងរៀបពីngày đầu bố đo ngày chồng một chọn nè thì chập ra về ngày chan tao vẫn nè tao điệp tới ok đây giờ điệp hết dương mọi người lúc này giờ ta tới ngày nha khá và giờ điệp tạm đập đấy ok chơi giờ mơ min hay cho là from pin và the 7 days of the week rồi mơ thì mui okay. Monday okay. Monday ngày chan tao một tiết thì mấy dưỡng Tuesday ngày ăn kia tao một tiết Wednesday ngày post và tao một tiết Thursday ngày bờ hóa Friday ngày sóc Saturday ngày sáu Sunday ngày à tết và ngày ta đang học đi điệp làm nạp tâm sau để áp vào trường và bờ tâm số đã thay vé bờ mình sau tới đã thành đồ mà không mình bán và như mơ to tiên lịch pi khi number 2 can you remember what these subjects are ta đang học trong bán thế ta mục chia tiền on níคือmục chia ở vậy nhé tạm giờ đồ phim để dừng ở tòa viên hơi tàu đàm tí máu và chạm bán đấy ta đồ phim đấy đầm đang ở mục chia ở vậy đấy write them in your notebooks giờ sẽ mục chia đó mà nó không sự phô cọt ra là bọn đang học đi máu đấy thì những ấy một gì ấy những xe cho máu mà xe ở đâu B C D E F này và các bạn học đi chăm tao nói dương khi dương mà xe trốn và về xe hết học theo vô cho lại là đi những nhóm đấy ok chân ấy và ấy ta một gì ấy rồi bà okคือ math ok bà math B và B một gì ấy dưỡng ok science okay, science C Khmer D okay, English E okay, physics F geography okay và sự khám phá nên học nia sẽ bị trâu tam đồ phím đấy và này tao nói thế nhưng một mơ chấm bệnh một tiết là những sẽ đáp đấy chuyện nàyคือ4.4 ok nên học thế sẽ đáp và sẽ đáp hỏi dương phục còn dương xôm xung quanh bờ thang đấy cứ tụ ỏng vàនេះគឺបុផាបាទបើនេះដូចជាដូចមិនអូខេបាទនេះដូចជាតារាបាទតារាណាបាទតារានេះវងណានេះសុផលនេះឈ្មោះគាត់ Mashi ណាបាទយើងរៀនការរៀនបាទវគ្គមុន Mashi អញ្ចឹងមានន័យថាចេះរ៉ាបុផាដែលគាត់ធ្វើអ្វីណាបុផាគាត់ធ្វើអ្វីអញ្ចឹងវាពាក់ព័ន្ធជាមួយរូបភាពនេះឃើញអត់ណាបាទរៀនអីគេណាបាទអញ្ចឹងយើងគូរូបភាពដែលតួអង្គបុផាមករូបភាពណាមួយដែលពាក់ព័ន្ធនៅក្នុងអ្វីដែលយើងស្ដាប់ឮឡើយយើងនឹងស្ដាប់ឮណាតែគាត់រៀនអីហើយនៅម៉ោងប៉ុន្មានឬក៏នៅពេលណាឃើញទេ everyday រាល់ថ្ងៃណាបាទនេះម៉ោងហ្នឹងបាទម៉ោងប៉ុន្មានណាអូខេបាទអញ្ចឹងយើងមើលតាមរូបភាពបាទរូបភាពហ្នឹងមុខជាអីណាអូខេបង្ហាញពីអ្វីអញ្ចឹងយើងស្ដាប់ណាអ្នកគ្នាណាហើយនេះនិយាយអំពីសុទ្ធណាអត់មាននិយាយពីមុខវិជ្ជាទេបាទនេះដូចជានិយាយអំពី alien ណាបាទនេះនិយាយពីភពមនុស្សភព alien ណាអូខេតោះឥឡូវអ្នកគ្នាយើងស្ដាប់តែម្ដងទៅណាអូខេស្ដាប់ឲ្យគូផ្គងណាអ្នកគ្នាបាទគូផ្គងតោះ listen now
Transcript 2.4.4. Hi, I'm a wall. I play with my eggs every day. I don't go to school. Hi, I'm Dara. I study English at 8 o'clock. Hi, I'm Paul. I study physics every day at 10:30. Hello, I'm Bopa. I have geography classes on Tuesday and Thursday at 2:15 p.m. Hello, I'm Marcy. I study flying on Wednesday at 3:45. អូខេបាទហ្នឹងហើយអ្នកនរសាបានយ៉ាងណាដែរបើយើងបាទខ្ញុំសូមបញ្ជាក់ឡើងវិញថាឈ្មោះនេះគឺឈ្មោះតារាណានេះតារានេះគឺសុផលណាមុនហ្នឹងខ្ញុំនិយាយច្រឡំឈ្មោះតិចណាបាទនេះតារាបាទនេះសុផលណាបើយើងអូខេហ្នឹងហើយយើងអ្នកនរគ្នាបាទស្ដាប់បានទេហើយយើងគូផងហើយនៅបាទតោះឥឡូវយើងរួចហើយខ្ញុំសូម play ម្ដងទៀតហើយយើងយកចម្លើយមួយឲ្យណាបាទសូមជឿថានេះអានេះនិយាយពីម៉ោងបាទម៉ោងនេះគឺគេនិយាយម៉ោងបែបសាមញ្ញក្នុងភាសានិយាយណាបាទគេអត់និយាយប្រើ past ឬក៏ប្រើ to ទេណាបាទតែថាម៉ោង 2:15 នាទីគឺនិយាយសាមញ្ញគឺ 2:15 អីចឹងទៅអញ្ចឹងណាបាទនេះម៉ោង 3:45 នាទីគឺ 3:45 អីចឹងទៅអញ្ចឹងណាអូខេយើងអត់ប្រើភាសាផ្លូវការណាបាទឧទាហរណ៍បើភាសាផ្លូវការយើងអាចនិយាយថានេះit's a quarter past 2ណាបាទគេអត់ប្រើ past ឬក៏ to គេប្រើម៉ោងហើយបូកជាមួយនាទីយកតែម្ដងណាហ្នឹងគឺសម័យស្រួលនិយាយណាបងប្អូនបាទហ្នឹងហើយតោះឥឡូវស្ដាប់ម្ដងទៀតហើយយកចម្លើយណាបាទ listen again Transcript 2.4.4. Hi, I'm a wall. I play with my eggs every day. អូខេហ្នឹងហើយឥឡូវមិញបាទគាត់បញ្ជាក់ថាគាត់បណ្ណាគេបាទគឺអវងនេះឃើញទេអញ្ចឹងអវងគាត់ធ្វើគេគឺគាត់ play with egg នេះ play with eggs every day បាទណាយកគូសកងមកនេះអវង play with egg ហើយពេលណាដែរឬក៏ម៉ោងណាគឺ every day ហើយហ្នឹងហើយបាទបន្តទៀតអ្នកគ្នាI don't go to school. អត់ទៅសាលារៀនទេ Hi, I'm Dara. I study English at 8 o'clock. អូខេតារាជាងគឺថាតារាអញ្ចឹងតារាគាត់យ៉ាងម៉េចបាទគាត់ធ្វើគេបាទនេះតារាគេចឹងគាត់ study English នៅម៉ោងប្រហែលអ្នកគ្នាម៉ោងប្រហែល8 o'clock ណាបាទ8 o'clock បាទហ្នឹងទៅបាទសូមយើងធ្វើទៅ Hi, I'm Paul. I study physics every day at 10:30. អូខេបាទនេះគឺសផលហ្នឹងអញ្ចឹងគាត់សិក្សាគេគាត់ study គេមែននេះ physics ណា study physics នៅម៉ោងប្រហែល at 10:30 គឺ every day at 10:30 ណាយើងបាទតទៀត Hello, I'm Bopa. I have geography classes on Tuesday and Thursday at 2:15 p.m. អូខេបាទអញ្ចឹងគាត់រៀនគេមិញអូខេអញ្ចឹងបុប្ផាណានេះបាទ geography classes បាទនៅម៉ោងប្រហែលអ្នកគ្នាបាទម៉ោងនេះ 2:15 នាទីណា 2:15 អូខេ 2:15 បាទយ៉ាងម៉េចក៏រៀន2ថ្ងៃដែរមិញអ្នកគ្នាបាទរៀន2ថ្ងៃដែរដល់ថ្ងៃណាខ្លះមកយើងស្ដាប់ម្ដងទៀតណា Hello, I'm Marcy. I study flying on Wednesday at Bopa. I have geography classes on Tuesday and Thursday at Okay. Tuesday and Wednesday ណាពី2ថ្ងៃហ្នឹងបាទ classes on Tuesday and Thursday. Okay. Tuesday and Thursday បាទហើយគឺថ្ងៃប្រហោះបាទ I have geography classes on Tuesday and Thursday at 2:15 p.m. អូខេអញ្ចឹង 2:15 p.m. ណាបាទថ្ងៃអង្គារណា Tuesday and Thursday ហើយថ្ងៃប្រហោះបាទម៉ោង 2:15 នាទី p.m.
បាទអូខេជាងអ្នកគ្នាសូមបញ្ជាក់ថាយើងបញ្ជាក់អំពីពេលវេលាបាទយើងអាចនឹងបន្ថែមថា AM ណា AM បាទហើយនឹងPM របស់យើងណានឹង PM បាទ PM ណាតែ AM យ៉ាងម៉េច AM ហ្នឹងគឺ end meridian អូខេ end meridian អូខេគឺសំដៅលើម៉ោងពេលព្រឹកណាម៉ោងពេលព្រឹកគឺថាម៉ោងពេលព្រឹកចាប់ដើមពីណាទៅណាបាទអ្នកគ្នាបាទចាប់ដើមពីម៉ោង 12:00 ពេលកណ្ដាលអធិរាជហ្នឹងឯងគឺ midnight ហ្នឹងឯងរហូតដល់បាទម៉ោង 11:59 នាទីពេលចិត្តថ្ងៃត្រង់ពួកយើងណាអាហ្នឹងគឺ AM របស់យើងបាទណាគឺកំណត់ប៉ុណ្្នឹងមក PM យើងគិតពេលណារបស់យើង PM យើងគិតគឺម៉ោង 12:00 នាទីតែម្ដងណាតតែ00នាទីណាបាទតតែចូលផុតម៉ោង 11:59 ទៅតតែចូល 12:00 បានយើងហៅថា PM គឺ 12:00 ពេលថ្ងៃត្រង់រហូតដល់ម៉ោង 11:59 នាទីពេលចិត្តកណ្ដាលរាត្រីណាពួកយើងអានេះគឺ PM PM គឺ post meridian គេ post meridian បាទ AM គឺ end meridian បាទគឺមានថាគឺមុនថ្ងៃត្រង់ណា end meridian មានថាគឺ before noon ណាបាទ before noon ណាចឹងដល់ពេល post meridian មានថាក្រោយថ្ងៃត្រង់ណាអរគ្នាបាទក្រោយថ្ងៃត្រង់អូខេបាទយើងបន្តទៀតណាបាទមើលស្ដាប់បន្តទៀតចុងក្រោយមានតែមួយទេ Hello, I'm Marcy. I study flying on Wednesday at 3:45. បាទនេះ Marcy គាត់ study flying ណាគឺសិក្សាពីមានការហោះហើរបាទណានេះ fly ណាហោះហើរយើង fly យើងការហោះហើរបាទម៉ោងប៉ុន្មាននេះអូខេនេះម៉ោងនេះ 3:45 ម៉ោង 3:45 នាទីយើងណាបាទអញ្ចឹងបាទខ្ញុំថាអ្នកនរគ្នាធ្វើត្រូវច្រើនណាលេខនេះអ្នកនរគ្នាណាបាទអូខេso can you remember what they said បាទអ្នកនរគ្នាចាំបានទេថាតើពួកគេអ្នកនរគ្នានេះប្រហែលអ្នកគាត់និយាយតែមិនខ្លះណាអញ្ចឹង tell your partner បាទប្រាប់ដៃគូមិត្តភក្តិរបស់អ្នកទៅអ្នកគ្នាបាទដល់សាលាប្រាប់មិត្តភក្តិយើងមើលថាតើសផលតារាអវង Marcy and Bopa ណាតើពួកគេធ្វើអ្វីឲ្យម៉ោងប៉ុន្មានណាអ្នកគ្នាណាអូខេយើងពេលយើងប្រាប់យើងក៏មើលទៅបាទយើងព្យាយាមចាំអ្វីដែលយើងចាំបាទយើងថាយកតែម្ដងណាបាទយើងកិច្ចការមួយយើងទៅធ្វើគឺយ៉ាងម៉េចយើងបាទយើងគូ clock ណាបាទគូនាฬิកាប៉ោលឬក៏នាฬิកាជួរជាងហ្នឹងណាបាទយើងគូណាបាទគូនាฬิកាឲ្យមូលបាទឲ្យមូលគូមូលហើយយើងដាក់ម៉ោងបាទដាក់លេខឲ្យដូចម៉ោងអញ្ចឹងណាបាទចាប់ពីម៉ោង 12 ម៉ោងលេខ 12 លេខ 1 2 3អីទៅណាដាក់នាฬิកាប៉ោលណាហើយយើងសរសេរណាបាទសរសេរម៉ោងក្រោមយើងចង់ដាក់ម៉ោងណាម៉ោងណាយល់ទេហើយយើងដាក់ថាម៉ោង 1:10 នាទីទៅណាអូខេចឹងម៉ោង 1:10 នាទីឧទាហរណ៍ហើយចឹងយើងគូនាฬิកាណាបាទគូនាฬิកាតនិចខ្លីណា short hand បាទគឺម៉ោងពេលតនិចវែងបន្តិចបាទតនិចវែងជាងហ្នឹងគឺនាទីណាបាទទីឯតនិចដែលតូចបំផុតហើយវែងស្មើនឹងនាទីហ្នឹងតែវាតូចជាងនាទីតូចជាងម៉ោងហ្នឹងបាទគឺវិនាទីណាបាទដល់ឥឡូវអស់គ្នាជាយាមគូឲ្យបាន5បាទឲ្យបាន5ម៉ោងហ្នឹងយើងអូខេដល់ទីថានេះម៉ោង 1:10 នាទីថាម៉េច it's 10 past 1 បើយើងគូនាฬิកាអញ្ចឹងហើយយើងដាក់ម៉ោងប្រហែលហើយយើងសរសេរក្រោមនេះណាយើងសរសេរថា it's 10 past 1បាទយើងធ្វើអញ្ចឹងណាធ្វើឲ្យបាន5ទៅយើងហោច5ទៅយើងណាបាទអញ្ចឹងបើអ្នកនរគ្នាចង់ឲ្យខ្ញុំកែអ្នកនរគ្នាចូលក្នុង Telegram ខ្ញុំទៅក្នុង description ហ្នឹងហើយយើងដាក់ចូលមកបាទខ្ញុំកែឲ្យណាបាទអូខេយើងចូលទៅឃើញហើយ Telegram ហ្នឹងណាបាទក្នុង description អូខេបងប្អូនគ្នាអញ្ចឹងយើងចប់ហើយមេរៀនយើងទៅនេះបាទជួបគ្នាវីដេអូក្រោយវីដេអូក្រោយយើងធ្វើការបកប្រែ tape script ទាំងស្រុងនៅក្នុងមេរៀនបាទ unit 4 យើងនេះណាអូខេ see you later everyone តែកុំភ្លេចចុច subscribe channel នេះមួយទៅដើម្បីទទួលបានវីដេអូថ្មីចូលក្នុងទូរស័ព្ទដៃរបស់អ្នកនរគ្នាណាអូខេ see you next video